បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបានម្ដងទៀតហើយខ្ញុំបាទឈ្មោះគីសុបញ្ញាថ្ងៃនេះដែរខ្ញុំមានកម្មណាបខ្លីមួយតាក់ទងជាមួយនឹងពិធីបុណ្យជុំបិណ្ឌប្រពៃជាតិខ្មែរយើងដើម្បីជាកិត្តិតិត្រេះពិចារណាទាំងអស់គ្នាហើយខ្ញុំសូមលើកទឹកចិត្តប្រជាពលរដ្ឋទាំងអស់បាជីជនទាំងអស់ដែលជិញ្ជនជាតិខ្មែរមិនថានៅទីណាក្ដីសូមចូលរួមទាំងអស់គ្នាធ្វើឲ្យដើម្បីប្រយោជន៍ សម្រាប់ប្រទេសយើងសម្រាប់ជនជាតិយើងទាំងអស់គ្នាមិនមែនធ្វើអីដើម្បីតែផលប្រយោជន៍ខ្លួនឯងដើម្បីតែប្រជាប្រិយប្រិទ្ធិឬផលចំណេញដោយមិនគិតអំពីតម្លៃនៃប្រទេសរបស់ខ្លួនឬក៏ជនជាតិរបស់ខ្លួនដើម្បីធ្វើឲ្យគេមាក់ងាយជិះចាន់ព្រោះតែយើងម្នាក់ដែលធ្វើនៅអង្អើមិនកົບ3នៅក្នុងសង្គមឲ្យគេមើងាយតម្លៃប្រទេសជាតិរបស់យើងតើនឹងតាមទង្វើរបស់យើងជាដើម โอเคកុំអោយខាតពេលយូរយើងចាប់បណ្ដាំទាំងអស់គ្នាគេថារដូវភ្ជុំបិណ្ឌតែងតែទៅវត្តទោះជាករខ្សត់ក៏អត់ហ៊ានខានទោះបាយមួយវេកសំដែកមួយចានទៅវត្តអត់ខានតបិតខ្លាចញាតជេអត់ទឹះឲ្យប្រែតប្រងខ្លួនផងទៅប្រយ័ត្នធ្លាក់ផ្លូវទៅប្រែតដូចគេស្លាប់ទៅជាប្រែតមិនអាចដល់ទេតែខ្លាចជាងគេគឺប្រែតទាំងរួ អញ្ចឹងគំនិត3នៅក្នុងកំណាប់គ្លៃនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាពិចារណានឹងវិភាកដោយខ្លួនឯងអាស្រ័យទៅតាមគំនិតប្រាជ្ញារៀងៗខ្លួនទី1តើយើងទៅវត្តព្រោះតែខ្លាចញាតិជេរឬយ៉ាងណាទី2តើយើងអត់ទឹះឲ្យប្រែតឬអ្នកដែលស្លាប់ទៅនឹងដោយមិនភ្លេចពីខ្លួនឯងដែលនៅរស់ឬយ៉ាងណាប្រយ័ត្នផ្លត់ខ្លួនខ្លួនឯងពេលដែលនៅរស់ ហើយមួយទៀតប្រយ័ត្ននៅនោះខ្ល័យជាប្រែតដោយមិនដឹងខ្លួនអញ្ចឹងពិចារណាទាំងអស់គ្នាហើយក៏សូមជូនពរពុកម៉ែបងប្អូនប្រជាជនខ្មែរទាំងអស់ក៏ដូចជាសត្វថលក្នុងចក្រវាលនេះជួបតែសេចក្តីសុខសេចក្តីចម្រើនសុខសុវត្ថិភាពហើយចូលរួមជាមួយរដ្ឋថវិកា៣កុំ៣ការពារទាំងអស់គ្នាជិះឆ្ងាយពីកូវីដទាំងអស់គ្នាសូមអរគុណ